ចា៎ដូច្នេះកូនមើលបាល់នេះបាល់ពណ៌លឿងនេះណាកូនណាដូច្នេះក្នុងនេះតើមានចំនួនប្រមាណដែរកូន
ចាដូច្នេះគាត់រាប់ជាមួយអ្នកគ្រូទាំងអស់គ្នានឹងគាត់ណា1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24ចាអញ្ចឹងបាល់របស់យើងទាំងអស់នេះមានចំនួន15 17ដល់ឥឡូវនេះអ្នកគ្រូនឹងឲ្យកូនរាប់ម្ដងណាគាត់ណាអ្នកគ្រូនឹងចង្អុលកូនអ្នករាប់ម្ដងណាគាត់ណាចាអញ្ចឹងកូនរាប់មកគាត់ណាចាអរណាកូនយើងទាំងអស់កូនមើលមើលកូនបាល់ទាំងអស់យើងមានចំនួន15 17ចា17នឹងចំនួន17ស្មើនឹងប្រមាណនៃកូនចាអរណាកូនគឺស្មើនឹងលេខ15 17ចាលេខ17មានលេខប្រមាណខ្វះដែរកូនចាមានលេខ1ហើយនឹងលេខ5 7ចាអរណាកូនដូច្នេះកូនចាំមើលលេខ7ដែលយើងសរសេរលេខណាមុនណាកូនណាចាលេខ7គឺយើងសរសេរលេខ17គឺយើងសរសេរលេខ1ចាហើយនឹងលេខ5 7ចាល្អណាស់កូនដូច្នេះលេខ17មានលេខ1និងលេខ5 2ចាអញ្ចឹងយើងបានលេខ15 17ចាកូនអានតាមពួកអស់គ្នាកូនលេខ17ម្ដងទៀតកូនលេខ17ចាល្អណាស់កូនចាអរគុណកូនទាំងអស់គ្នាចាថ្ងៃនេះកូនកូនជួបជាមួយអ្នកគ្រូត្រឹមប៉ុណ្ណេះចាថ្ងៃក្រោយកូនជួបអ្នកគ្រូនៅមេរៀនបន្តទៀតចាអ្នកគ្រូសូមជូនពរកូនកូនទាំងអស់គ្នាសូមឲ្យជួបតែសេចក្តីសុខនិងមានសុខភាពល្អទាំងក្រុមគ្រួសារចាហើយជៀសផុតពីជំងឺ COVID-19 ទាំងអស់គ្នាចាហើយសូមកូនកូនកុំភ្លេចលាងសម្អាតដៃជាមួយទឹកសាប៊ូចាឬក៏ជែលចាឬក៏អកុលចាឲ្យបានញឹកញាប់ដើម្បីការពារមេរោគ COVID-19 ទាំងអស់គ្នាណាកូនណាចាអរគុណជម្រាបលា